នាងខ្ញុំសូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមស្ដាប់ព័ត៌មានតាមសង្គម YouTube ទាំងអស់ជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទចាមកជម្រាបជូនពុកម៉ែបងប្អូនទស្សនាស្ដាប់គំរូល្អណាស់លោកយាយលោកតាខ្មែរមួយក្រុមនាំភ្ញៀវទេសចរឲ្យដើរដោះស្បែកជើងនៅក្នុងប្រាសាទអង្គរវត្តបើទ្រាំទ្រជួយសៀមួយផងបងប្អូនចាមុននឹងចូលអត្ថបទក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចាគំរូល្អពិតជាគួរឲ្យគោរពខ្លាំងណាស់គំរូបានឃើញណាស់លោកយាយលោកតាគាត់បានកំពុងតែធ្វើឲ្យកូនខ្មែរមួយចំនួនភ្ញាក់ផ្អើលដោយសារតែដំណើរកំសាន្តរបស់ពួកគាត់នៅក្នុងប្រាសាទអង្គរវត្តរបស់ខ្មែរយើងដែលពិភពលោកស្គាល់ថាជាទីកន្លែងដែលរំលេចនៅចម្លាក់រចនាល្អឥតខ្ចោះដែលបរទេសជាច្រើនកំពុងងឿឆ្ងល់ពីសមត្ថភាពដ៏អស្ចារ្យរបស់កូនចាកូនខ្មែរដូនតារបស់សម័យមុនចាបន្ទាប់ពីបានឃើញនៅសកម្មភាពទាំងនេះហើយកូនខ្មែរជាច្រើនបានសម្ដែងនៅអារម្មណ៍ក្តុកក្តួលព្រោះមិនសូវបានឃើញនៅសកម្មភាពទាំងនេះហើយសកម្មភាពទាំងនេះបានសម្ដែងចេញពីចិត្តព្រោះតែស្រឡាញ់ព្រោះតែគោរពតម្លៃនិងលើកស្ទួយរំលឹកគុណបុណ្យដល់ពុទ្ធបរិស័ទខ្មែរដែលលោកខំប្រឹងកសាងប្រាសាទនានាជាច្រើនមកឲ្យកូនចៅខ្មែរចំនួនក្រោយបានឃើញបានដឹងបានស្គាល់ថាខ្មែរពិតជាអស្ចារ្យខ្មែរពិតជាខ្លាំងនៅសម័យនោះចា៎គួរបញ្ជាក់ផងដែរថាចំពោះការលើកចា៎ចំពោះការដើរដោយជើងទទេនៅក្នុងប្រាសាទដែលសកម្មភាពទាំងនេះបង្ហាញឲ្យឃើញពីទង្វើដ៏គំរូមួយដល់កូនខ្មែរក៏ដូចជាបរទេសឲ្យបានដឹងនៅអនុវត្តតាមផងដែរដូច្នេះហើយកូនខ្មែរគួរតែយកគំរូតាមលោកតាលោកយាយមួយក្រុមនេះព្រោះសកម្មភាពទាំងនឹងទង្វើដ៏ល្អបែបនេះគាត់កំពុងតែបង្ហាញប្រាប់យើងថាបើកូនខ្មែរមិនឲ្យតម្លៃលើកស្ទួយរបស់ខ្មែរតើបរទេសណាឲ្យតម្លៃលើកស្ទួយរបស់ខ្មែរយើងចាអត្តបទក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនជាចុងក្រោយនេះខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនតាមទស្សនាតាំងពីដើមដល់ចប់ហើយក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe Like និង Share សញ្ញាកណ្ដឹងដើម្បីទទួលបានអត្តបទថ្មីៗបន្ថែមទៀតចាសូមអរគុណសូមជម្រាបលា